រឿងខ្មែរច្រើនទេគ្រាន់តែដឹងថាបញ្ហាខ្មែរយើងសប្តាហ៍នេះវាជាបញ្ហាមួយធំធេងហើយធ្ងន់ធ្ងរណាស់ដែលពុំមានបកគលណាម្នាក់ឬគណៈបកនយោបាយណាមួយម្នាក់ឯងឬសហគមន៍ណាមួយអង្គការណាមួយអាចជួយដោះស្រាយតែម្នាក់ឯងបានទេយើងត្រូវការកម្លាំងគ្រប់ជ្រុងជ្រោយគ្រប់ការពិសោធន៍ធនធានមនុស្សគ្រប់បច្ចេកទេសទាំងអស់ដែលនៅមានស្មារតីអាណិតអាសូរប្រទេសជាតិរបស់យើងទាំងអស់គ្នាយើងធ្វើការរួបរวมគ្នាដូចជាថ្ងៃនេះលោករដ្ឋពលបានអញ្ជើញអស់លោកមកពីគ្រប់ជ្រុងជ្រោយនឹងជាសញ្ញាមួយថាយើងធ្វើដំណើរឆ្ពោះទៅរកផ្លូវត្រូវហើយខ្ញុំសង្ឃឹមថាយើងនឹង build up effort នឹងតទៅទៀតឲ្យបានច្រើនខ្ញុំបានផ្ញើទៅជូនគណៈកម្មការរៀបចំសន្និបាតនេះនៅកណ្ដាស់ដែលមានចំណងជើងថាដំណើរឆ្ពោះទៅរកការកសាងឯករាជ្យភាពជាអចិន្ត្រៃយ៍សម្រាប់ប្រទេសខ្មែរក៏ប៉ុន្តែដោយខ្ញុំមើលកម្មវិធីសារឡើងវិញម្ដងទៀតឃើញគេដាក់ខ្ញុំនៅក្នុង panel administration and good governance ដូច្នេះខ្ញុំដូរប្រធានបទនៃការពិភាក្សារបស់ខ្ញុំមកអំពីលក្ខណៈសម្បត្តិនៃអភិបាលកិច្ចល្អវិញតើធ្វើម៉េចទៅដើម្បីឲ្យមានអភិបាលកិច្ចល្អនៅក្នុងប្រទេសមួយដែលកំពុងតែកសាងខ្លួនជាធម្មតាទេប្រទេសទាំងឡាយនៅក្នុងពិភពលោកនេះប្រកាន់របបផ្សេងៗពីគ្នាវាមានរបបផ្ដាច់ការនិយមកុម្មុយនីសនិយមសង្គមនិយមរបបរាជានិយមរបបយោធានិយមរបប fascist និយមហើយនិងរបបប្រជាធិបតេយ្យនិយមនៅក្នុងប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យនិយមទាំងអស់គឺថាគេយកសភាជានីតិបញ្ញត្តិជាអ្នកសរសេរច្បាប់លើកឡើងតែពួកកុម្មុយនីសនិយមហើយពួកប្រជានិយម fascist និយមគេប្រើបកកណ្ដាលរបស់គេឬក៏បកគលម្នាក់ជាអ្នកតាក់តែងច្បាប់ស្រេចចិត្តក៏ប៉ុន្តែប្រទេសខ្មែរយើងប្រកាន់ប្រព័ន្ធសភានិយមមិនមែនប្រព័ន្ធប្រទេសនិយមដោយអាមេរិកទេដូច្នេះហើយសភារដ្ឋតំណាងរាស្ត្រនេះជាអ្នកមានតួនាទីជាអ្នកតាក់តែងច្បាប់ការតាក់តែងច្បាប់និងការអនុវត្តច្បាប់នឹងជាមូលគ្រឹះសំខាន់បំផុតនៅក្នុងការធ្វើឲ្យមានអភិបាលកិច្ចល្អនៅក្នុងរដ្ឋាភិបាលនៃប្រទេសនីមួយៗវាមាន7ចំណុចសង្ខេបមកខ្ញុំដកស្រង់យកតែ7ចំណុចនេះទេដោយសារពេលវេលាយើងខ្លីពេកទីមួយគឺនិយាយពីការទទួលខុសត្រូវការទទួលខុសត្រូវគឺជាកិច្ចការសំខាន់ណាស់នៅក្នុងរដ្ឋាភិបាលណាក៏ដោយរដ្ឋាភិបាលមានករណីកិច្ចធ្វើសេចក្តីរាយការណ៍ធ្វើការបញ្យល់និងធ្វើការឆ្លើយតបចំពោះសំណួរផ្សេងៗដែលប្រជាពលរដ្ឋមានដែលសភាមានដូច្នេះរដ្ឋាភិបាលត្រូវមានការទទួលខុសត្រូវចំពោះអំពើរបស់ខ្លួនរដ្ឋាភិបាលស្ថិតនៅក្នុងនីតិប្រតិបត្តិគឺយកច្បាប់ដែលសភាតែនេះយកទៅអនុវត្តធ្វើតាមហើយត្រូវមានការទទួលខុសត្រូវនៅក្នុងករណីដែលខ្លួនអនុវត្តច្បាប់ទាំងប្រមាណដែលសភាដាក់ឲ្យនឹងក្រសួងតុលាការគឺជាអ្នកបកប្រែច្បាប់នឹងតាមពិនិត្យផ្ទាល់ផ្ទៀងលើការអនុវត្តច្បាប់នៃនីតិប្រតិបត្តិតើសមស្របតាមច្បាប់ដែលគេដាក់ឲ្យដែរឬទេវាមិនដែលមានបកគលនៅក្នុងគណៈបកប្រតិបត្តិបញ្ជាទៅឲ្យគណៈបកបញ្ញត្តិទៅសេច្បាប់តាមខ្លួនចង់អត់មានទេនៅក្នុងប្រទេសប្រជាធិបតេយ្យពិតប្រាកដទី2ត្រូវឲ្យមានតម្លាភាពប្រជាពលរដ្ឋគ្រប់រូបក៏បីមានលទ្ធភាពក្នុងការតាមដាននិងយល់ច្បាស់អំពីដំណើរការនៃការតាក់តែងច្បាប់នោះផងតើគេសរសេរបែបណាគេសរសេរច្បាប់នឹងបែបណាហើយហេតុអ្វីបានគេតាក់តែងឲ្យមានច្បាប់នឹងឡើងគេមិនចេះតាក់តែងច្បាប់តាមសេចក្តីនឹកឃើញតាមការចង់បានរបស់បកគលឬក្រុមតូចមួយស្រែកចិត្តតាមពេលវេលានោះទេច្បាប់គួរតែកើតចេញមកដើម្បីជាមេគាជាកន្លងការអនុវត្តតម្រូវតាមសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋទូទាំងប្រទេសទាំងមូលមិនមែនសម្រាប់សេចក្តីត្រូវការរបស់រដ្ឋាភិបាលឬរបស់បកគលអ្នកកណ្ដាលអំណាចម្នាក់នោះទេនេះជាតម្លាភាពប្រជាពលរដ្ឋត្រូវមានករណីកិច្ចចូលតាមដានចូលប្រឡូកហើយនឹងសួរដេញដោលអ្នកដែលតាក់តែងច្បាប់គឺតំណាងរាស្ត្ររបស់ខ្លួននឹងហេតុអីបានជាតាក់តែងច្បាប់នឹងឲ្យកើតមានឡើងទៅចំណេញដល់ប្រជាពលរដ្ឋទេចំណេញដល់ប្រទេសជាតិទេពីព្រោះប្រទេសជាតិនីមួយៗទាំងធំទៅតូចនៅក្នុងពិភពលោកនេះនយោបាយជាតិផ្អែកទៅលើសសរ2គឺទី1ផលប្រយោជន៍នៃប្រទេសជាតិរបស់គេមានផលប្រយោជន៍ពីច្បាប់នឹងទី2គឺសន្តិសុខជាតិ
តើការតាក់តែងច្បាប់បែបនេះធ្វើឲ្យមានសន្តិសុខនៅក្នុងសង្គមដែរទេដូច្នេះច្បាប់ទាំងប្រមាណនេះសិទ្ធិត្រូវផ្អែកជាប់ចំណិចនៅក្នុងគោលការណ៍ទាំងពីរនេះទី3ត្រូវឲ្យមានការគោរពច្បាប់ការគោរពច្បាប់ត្រូវឲ្យមានស្មើគ្នាទាំងប្រជាពលរដ្ឋទាំងអ្នកកាន់អំណាចគ្មានបកគលណាម្នាក់នៅលើច្បាប់បានទេគ្មានបកគលណាម្នាក់អាចជន់ឈ្លីលើច្បាប់បានទេមិនមែនអ្នកក្រប្រើច្បាប់ផ្សេងអ្នកមានប្រើច្បាប់ផ្សេងអត់ទេច្បាប់អនុវត្តដល់ផ្នែកបិទចិត្តដូចនៅសញ្ញាស្រុកអាមេរិកក្រសួងយុតិធម៌អាមេរិកខាងគឺថាគេបិទផ្នែកទាំងជីងអ្នកកាន់ជីងហ្នឹងមិនឲ្យស្គាល់បកគលនេះអ្នកធំឬក៏រាជនោះអ្នកតូចនោះទេដូច្នេះត្រូវឲ្យមានការគោរពច្បាប់នេះស្មើគ្នានៅក្នុងសង្គមទី4គឺត្រូវមានការបម្រើប្រជាពលរដ្ឋថាវិបាលត្រូវខិតខំឲ្យអស់ពីសមត្ថភាពដើម្បីបម្រើសេចក្តីត្រូវការនៃប្រជាពលរដ្ឋទូទាំងប្រទេសទាំងមូលឲ្យទាន់ពេលវេលាស្របតាមសេចក្តីត្រូវការនិងនៅក្នុងលក្ខណៈសមហេតុផលណាមួយជាពលរដ្ឋគឺជាម្ចាស់នៃរដ្ឋាភិបាលមានករណីកិច្ចបម្រើប្រជាពលរដ្ឋគ្រប់វិនាទីទាំងអស់សូម្បីប្រធានាធិបតីអាមេរិកម៉ោង 12 យប់ម៉ោង 1 យប់ត្រូវក្រោកឡើងក៏ត្រូវតែក្រោកដែរពីព្រោះប្រជាពលរដ្ឋអាមេរិកត្រូវការប្រធានាធិបតីឲ្យធ្វើកិច្ចការមួយសំខាន់ដែលប៉ះពាល់ទៅដល់សន្តិសុខនៃប្រជាពលរដ្ឋនៃប្រទេសគេទាំងមូលតែម្ដងដូច្នេះបើសិនជាមានរដ្ឋាភិបាលណាមួយមិនបម្រើប្រយោជន៍នៃប្រជាពលរដ្ឋទេប្រជាពលរដ្ឋដែលជាម្ចាស់មានសិទ្ធិបករដ្ឋាភិបាលនោះចេញនៅក្នុងប្រទេសខ្មែរយើងចង់និយាយថាតាមរយៈការបោះឆ្នោតពីព្រោះយើងចេញឆ្អែតឆ្អន់ចិននឹងការកាប់បង្ហូរឈាមគ្នាហើយសកម្មភាពនៃការបង្រួបបង្រួមគ្នាសុខុមាលភាពនៃប្រទេសទាំងមូលកើតចេញមកពីទឹកចិត្តអបអរសាទរនៃសមាជិកក្នុងសង្គមគ្រប់គ្នាដោយសារបានដឹងថាសេចក្តីត្រូវការរបស់គេនេះទទួលការយកចិត្តទុកដាក់ពីរដ្ឋាភិបាលនៅក្នុងដំណើរការនៃការតាក់តែងច្បាប់មានន័យថាក្រុមនីមួយជាពិសេសក្រុមអ្នកដែលទន់ខ្សោយហើយអ្នកនឹងចូលរួមតាក់តែងច្បាប់នឹងមានការបដិកិច្ចគឺថាត្រូវឲ្យមានការចូលប្រឡូកនៅក្នុងនយោបាយសង្គមខ្មែរយើងអ្នកនយោបាយធំច្រើនតែប្រាប់មកប្រជាពលរដ្ឋខ្មែរកុំឲ្យរវល់វល់នឹងរឿងជីវិតខ្លួននឹងរឿងនយោបាយអីអ្នកណាកូនសិស្សគិតពីរៀនទៅអ្នកណាធ្វើស្រែអ្នកស្រែគិតពីធ្វើស្រែទៅអានឹងជាគ្រោះថ្នាក់អានឹងដែលធ្វើឲ្យខ្មែរក្រហមចូលពីឆ្នាំ 1975 មកដោយសារតែគេបង្កប់បញ្ជាយើងផ្នត់គំនិតយើងកុំឲ្យចេះគិតពីរឿងប្រទេសជាតិកុំឲ្យចេះគិតរហូតទៅដល់រឿងនយោបាយដែលប៉ះពាល់ទៅដល់អាយុជីវិតរបស់ខ្លួនថែមទៅទៀតផងខ្មែរយើង7លានអ្នកចំនួន75នោះអត់ដឹងថានយោបាយបត់បែនទៅណាទៅណីអត់ដឹងថាចលនាណាតាក់ទងទៅភ្នំពេញហាណូយប៉េកាំងយ៉ាងម៉េចប្រជាពលរដ្ឋខ្មែរភាគច្រើនអត់ដឹងទៅល្ងិតសុងតែម្ដងដល់គេចូលមកគេភ្ជុំភ្លើងឲ្យចេញទៅគេទាឲ្យដាក់ដៃមកមុខដាក់ឲ្យគេចងទៅគេសុំវាយក្បាលត្បូងជាប់ឲ្យគេវាយភុះងាប់ទៅអានឹងឲ្យមកពីយើងអត់ចូលប្រឡូកនៅក្នុងកិច្ចការនយោបាយជាតិដែលនយោបាយនឹងឲ្យវាប៉ះពាល់ដល់អាយុជីវិតនៃប្រជារបស់យើងរាល់គ្នារៀងរាល់ថ្ងៃទោះយើងធ្វើអ្នកនយោបាយទោះយើងមិនធ្វើអ្នកនយោបាយក៏នយោបាយធ្វើយើងដែរនឹងបានថានៅឆ្នាំ 1975 នេះអ្នកដែលស្លាប់ជាង 2 លាននេះដោយបងមរិយក៏មានប្រសាសន៍ដល់មិញគឺថាភាគច្រើនមិនមែនជាអ្នកនយោបាយទេអ្នកនយោបាយរត់បាត់អស់ទៅហើយស្លាប់អានេះអត់ធ្វើនយោបាយគេវាយចោលអស់លេងទៅហ្នឹងឯងអត់ធ្វើនយោបាយហ្នឹងឯងអត់ដឹងខ្យល់អីថាតើប្រទេសរបស់ខ្លួនស្ថិតនៅក្នុងស្ថានភាពណាដូច្នេះហើយគេវាយសម្រាប់តពួកអ្នកអត់ធ្វើនយោបាយជាពិសេសស្រួលជាងគេពួកអ្នកនយោបាយមែនតើគេដឹងខ្យល់របស់គេរត់ចេញអស់លេងអានឹងភាគទី 6 ទី 6 គឺនិយាយអំពីរឿងប្រសិទ្ធភាពនិងអធិភាពរដ្ឋាភិបាលក៏បីបំពេញសេចក្តីសម្រេចចិត្តនានាទៅតាមដំណើរការផ្សេងដែលប្រជាពលរដ្ឋទាមទារឲ្យធ្វើប្រជាពលរដ្ឋមានសិទ្ធិទាមទារឲ្យរដ្ឋាភិបាលធ្វើអ្វីមួយស្របតាមសេចក្តីត្រូវការដែលខ្លួនយល់ឃើញថាផ្ដល់ផលប្រយោជន៍ដល់ប្រទេសជាតិឬផ្ដល់គ្រោះថ្នាក់ដល់ប្រទេសជាតិនៅចុងក្រោយបំផុតចំណុចមួយទៀតគឺការរួបរวมយើងត្រូវធ្វើនយោបាយបង្រួបបង្រួមគ្នាដោយមានចែងនៅក្នុងសន្ធិសញ្ញាសន្តិភាពក្រុងប៉ារីសនិយាយ4ចំណុចគឺបូរណភាពទឹកដីខ្មែរយើងហើយនិយាយអំពីឯករាជ្យភាពនិយាយអំពីអធិបតេយ្យភាពសំខាន់បំផុតចំណុចទី 4 នៃសន្ធិសញ្ញាកិច្ចព្រមព្រៀងនេះគឺសាមគ្គីភាពជាតិគេមានចែងនៅក្នុងហ្នឹងនឹងជាមូលគ្រឹះសំខាន់នៃសន្ធិសញ្ញាហ្នឹងក៏ថាយើងអត់សូវយល់ថាតម្លៃនៃសាមគ្គីភាពនៅក្នុងសង្គមខ្មែរយើងនេះវាមានតម្លៃប៉ុណ្ណាមានកម្លាំងយ៉ាងម៉េច
នៅក្នុងលក្ខណៈសម្បត្តិនៃអភិបាលរដ្ឋល្អគឺការបង្រួបបង្រួមគ្នាមិនចាំបាច់តលអ្នកនឹងនៅក្នុងគណៈបកនយោបាយយើងបើយើងរាប់អានអានោះខុសហើយធ្វើចឹងទទួលផែនដីម្នាក់ឯងអត់រួចទេជាពិសេសដូចខ្ញុំនិយាយខាងដើមនេះបញ្ហាប្រទេសខ្មែរយើងសប្តាហ៍វាធំធេងផងហើយយើងអាឡ័យតែបដិសេធអីម្នាក់ឯងមិនមែននៅក្នុងគណៈបកខ្ញុំដូចខ្ញុំមិនយកចិត្តទុកដាក់ខ្ញុំមិនអញ្ជើញខ្ញុំមិនរាប់អានខ្ញុំមិនចាប់ដៃអានឹងធ្លាក់ទឹកទាំងអស់តែគ្នានឹងគ្មានអ្នកណារើខ្លួនរួចទេ What can we do as a people outside the country and inside the country នៅក្នុងកណ្ដាស់ដែលខ្ញុំផ្ញើជូននិយាយអំពីដំណើរកសាងឯករាជ្យភាពជាអចិន្ត្រៃយ៍សម្រាប់ប្រទេសខ្មែរនេះខ្ញុំបាននិយាយពីរចំណុចសំខាន់គឺទី1ធ្វើយ៉ាងម៉េចឲ្យយើងទាំងអស់គ្នាដែលជាពលរដ្ឋជាពិសេសអ្នកនៅក្នុងស្រុកស្គាល់តម្លៃនៃសេរីភាពបើយើងមិនពេញចិត្តនឹងការដឹកនាំមួយដែលយើងចោទថាមានលក្ខណៈប្រជានិយមពាក្យថាប្រជានិយមវាផ្ទុយនឹងពាក្យថាសេរីដូច្នេះយើងស្គាល់ទៅពាក្យថាសេរីនេះមានន័យថាម៉េចហើយយើងស្រឡាញ់សេរីភាពទេបើយើងស្រឡាញ់សេរីភាពយើងចង់រើបំរាស់យើងចង់ចូលប្រឡូកក្នុងការជួយស្ថាបនាប្រទេសជាតិរបស់យើងឲ្យមានសេរីភាពទាំងអស់គ្នាហើយនៅទី2ត្រូវឲ្យមាន shared vision ទស្សនវិស័យរួមគ្នាឲ្យដូចគ្នាបើខ្ញុំយល់ថាប្រទេសខ្មែរយើងកំពុងស្ថិតនៅក្នុងគ្រោះថ្នាក់ហើយសប្តាហ៍នេះបើយើងមិនធ្វើទេយើងអាចជួបអសន្នមហន្តរាយទៅថ្ងៃមុខប៉ុន្តែខ្លះទៀតបងប្អូនខ្លះទៀតខ្ញុំមិនថាគាត់ខុសខ្ញុំមិនថាគាត់ត្រូវទេអ្នកខ្លះទៀតគាត់ថាទេគេស្រួលសប្បាយស្អីមានដីហុយមានផ្សារស្វ័យប៉ាកមានអីដូចលោកបងសំរងអីគាត់អ្នកត្រួតត្រាខាងដីហុយស្វ័យប៉ាកហ្នឹងគាត់ថាស្រុកស្រួលសប្បាយស្អីមានភ្លើងទាំងយប់ទាំងថ្ងៃហើយចាំបាច់ចង់ទៅធ្វើអីទៅវិញអានេះជាទស្សនវិស័យខុសគ្នាយើងចង់ឲ្យទាំងអស់គ្នាមានទស្សនវិស័យរួមមួយឲ្យដូចគ្នាទាំងអស់គ្នាបើយើងធ្វើការកើតនៅទីណាក៏ដោយខ្មែរនៅទីណាក៏ដោយតែអត់មានទស្សនៈដូចគ្នាហើយគឺថាបែកបាក់គ្នាគ្រប់ទីកន្លែងទាំងអស់ដល់ពេលវេលាខ្លីខ្ញុំសូមសម្រាប់តែប៉ុណ្ណេះសិនសូមអរគុណបាទបន្តទៅខ្ញុំសូមអញ្ជើញលោកបណ្ឌិតលោកបណ្ឌិតបូបែគីជាប្រធានCambodia Foundationសូមជម្រាបសួរអស់លោកស្រីបងប្អូនទាំងអស់គ្នាខ្ញុំសូមនិយាយជាអង់គ្លេសចុះពីព្រោះខ្ញុំរៀបចំក្តារស្នាមជាអង់គ្លេសរួចមកហើយ Ladies and gentlemen, beloved compatriots, the first thing I want to do is to thank the organizing committee for having the foresight to put this organization, this summit together, and I know that it involves a lot of hard work. So I wanted to thank you, and I wanted to thank you for allowing me to take part in this event. I'm speaking from the perspective of someone who has more than 25 years of experience as a U.S. government employee, as well as in the last 14 years or so as a senior executive and as an administrator in the U.S. Force Service. So my topic naturally is drawn upon the experience that I had, and that's in strengthening the government of democratic Cambodia, not the democratic Cambodia. I think it was just remembering that I don't think there had been that many years or months that Cambodians really have enjoyed real democracy. I think in all the times that I have been alive, which is more than 60 years, I think there were very, very brief moments that there was some kind of democracy, real democracy in Cambodia. It was way in the 50s, 60s, I guess. At one time, a very short time, it was an experiment by some like city. And then, of course, recently, I think after when UNTAC went to Cambodia to organize the election, I think the Cambodian people really had a chance to express their will and actually enjoy democracy. Unfortunately, that didn't last very long, and that went by the wayside. So this abuse of democracy by the people in power, I think it's been going on and it's been perpetuated for a long time. So
So I think it's worth thinking about how do we want to prevent such things from happening. It's worth remembering that in this country, one of the things that the founders, the founding fathers of this country, United States, did was not designing a government that is most efficient, but it was government that would prevent tyranny from running this country, and that is something worth thinking about. So at the present time, all the Cambodian people, as well as international observers, are all paying so much attention to the election, what went on recently, last month, as well as the upcoming election. And this is rightly so, because free and fair election obviously is the key ingredient for a democracy. However, I think a single-minded focus on the electoral process alone is not enough. For once the election is over, the public attention fades, and out of the spotlight, the government in power can go ahead and start to increase, to build a stronghold in the country. And that includes the military, they encroach upon the legislative branch of the government and the judicial branch of governments as well. So they make it so that it's very hard or practically impossible for opposition parties to actually uproot them from power during the next election. And I think something that need to, we need to pay attention to. It's a long-term issue more than just things that happen during the election time or just before the election. So from my point of view, there are at least 5 areas that I think we need to pay attention to. Number one is the separation of power between the executive, legislative, and judicial branches. I think we somehow need to change so that these 3 branches can be independent. Today, one person could actually order the court to do something, and at the same time, order the government, obviously the executive branch, all parts of the executive branch, as well as the legislatures to obey and take part in whatever they wanted to get done. No one person should be allowed to hold positions in more than one branch of the government. And I think that's very, from my observation, that is a very common thing in Cambodia. That is, lots of ministers actually hold the seats in the National Assembly, and they're not required to actually, resign from the seat while they're taking, position as a government minister. Well, how are you going to expect the National Assembly to hold the government accountable if the head of the government, the executive branch, executives or ministers are sitting there in the Congress as well. But anyway, there are a lot more that I probably could go into, but in the interest of time, I'll probably just speak short, be short on that. I think we could have a complete whole discussion, one afternoon discussion on that, and probably wouldn't even exhaust the issue. I think the other thing is the appointment of judge and oversight of judges and of the judicial system in today's environment is such that one person could choose who will sit in the Supreme Court or any court for that matter in the country, and I think that somehow need to be changed and make it more of a sheer leadership selection. The number 2 is democratic selection process of elected officials. It really disturbs me that we and even the Paris Peace Accord agreement accept the fact that party leaders select people to serve as a representative of the people. Okay. So take, for example, in the National Assembly,
So they, whether or not you become an assemblyman or a parliament member of parliament, it depends on the president of the party. The president of the party can put you out, the president of the party can put you in there. How do you expect them to exert any independent thinking if they don't toe the party line? They're going to get called tomorrow and asked to leave, and they have to leave. And at the same time, they also don't feel any obligation to actually really represent the people, because the people don't really select them. The people select the party, and the party leaders choose them to sit there. So that's another issue. Number 3, independence within the civil service. As someone who worked in this country for, like I said, more than 25 years as a government employee, as a career person, I never worry about who gets elected, whether it's a Democrat or a Republican. I never worry that if another party comes along, I'll lose my job. As long as I'm doing my job, as long as I perform my job. And that's not the case in Cambodia. Actually, it's very, I talked to some of the friends and relatives who work in the government in Cambodia, and they're afraid to lose their job if they don't support the government. In fact, a lot of them go as far as go and campaign for the party in power in order to keep their jobs, and that's kind of tough. Number 4, again, there's a little more details in the summary paper that I submitted, and I hope you have a chance to kind of scan through it. It's pretty short, a few pages. Number 4, out of the 5 points that I want to make, is commitment to a common code of ethics, and the strong ethics for all members of government is essential, especially starting from the very top of the government. If the Prime Minister needs to set the example of a government official who practice high ethics, and obviously that needs to permeate throughout the government, in all branches of government. Number 5, the last point, is continuing education of government officials. One thing I've noticed by working with and knowing some of the folks who work in the government of Cambodia, that somehow people expect these government officials to just know how to lead. Nobody really teach them how to lead. Nobody, ever indoctrinate them on the ideas of how to lead successfully in a democratic society, in a democratic system. So when they go to work, they observe whoever is their hero or people next to them that they know, and they try to copy that. And that is a shame, because there are a lot to learn on how to lead successfully in a democratic society, in a truly democratic society. So I will end in just asking us some of the questions. So these are the things that need to be, at least these are 5 things that need to be addressed, 5 areas that need to be addressed. Who's going to do that? Okay. So the winning party, once they win the election, has no interest in going and trying to form a government that is truly independent, that's long-lasting, because it's not in their interest. They want to manipulate the government so that they can win the next election. Opposition parties would love to do that while there's still opposition, obviously. May have the desire to do that, but obviously, by being a losing party in the election, they don't have the clout to do that. I think probably the most likely people who might be interested in this will be the NGOs, international, national NGOs. These are people who have the interest, and I think, unfortunately, I don't see any NGOs operating in Cambodia that would have enough resources, to really do this, or for that matter, influence in the government, on the government to do this. So probably that leads us to the last group of people that I think should and probably have, in my view, the responsibility to make sure that the Cambodian government is strengthened so that Cambodia could enjoy long-lasting independence and democracy, and that is the international communities.
the UNs, World Banks, regional development banks, superpowers. These are the people who have expressed their desire to see Cambodia succeed as an independent and democratic country. They need to step up. They need to provide resources and help Cambodia become a resilient, or at least build a resilient government for Cambodia. And that's something that in Cambodia that all of us could be proud of as Cambodians. Thank you. Thank you. Thank you very much.